ជំរាបសួរក៏ដូចជាសួស្តីអ្នកទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ប្រាប់ចំចំអញ្ចឹងមុននឹងបងប្អូនបានទស្សនារួចមកហើយអំពីវីដេអូខ្លីមួយដែលយើងធ្វើការបង្ហាញហើយខ្ញុំនឹងប្រាប់បងប្អូនទាំងអស់គ្នាពីរបៀបនៅក្នុងការ set up រៀបចំផ្សេងៗដើម្បីឲ្យការថតវីដេអូហ្នឹងគឺទទួលបានលទ្ធផលល្អអញ្ចឹងនៅក្នុងការថតជាលក្ខណៈវីដេអូក៏ដោយឬមួយក៏ជាការថតរូបភាពក៏ដោយគឺចំណុចសំខាន់បំផុតគឺទាក់ទងជាមួយនឹងការរៀបចំពន្លឺបាទហើយពន្លឺរបស់យើងគឺយើងមានពន្លឺធម្មជាតិហើយជាមួយនឹងពន្លឺភ្លើង LED ផ្សេងៗដែលយើងប្រើប្រាស់នៅក្នុងវីដេអូមុននេះគឺខ្ញុំប្រើប្រាស់ពន្លឺធម្មជាតិបូករួមជាមួយនឹងពន្លឺភ្លើង LED ព្រោះដោយសារនៅកន្លែងដែលយើងថតហ្នឹងគឺមានពន្លឺធម្មជាតិហ្នឹងជះចូលយ៉ាង soft ល្អអញ្ចឹងខ្ញុំប្រើវាជា main light ហើយបន្តមកទៀតនៅពេលដែលយើងប្រើតែពន្លឺធម្មជាតិមួយមុខគឺវានឹងធ្វើឲ្យកន្លែង shadow បាទកន្លែង shadow ហ្នឹងយ៉ាងខ្មៅពេកអញ្ចឹងកាលណាតែខ្មៅពេកវាខុសពី topic របស់វីដេអូរបស់យើងព្រោះដោយសារវីដេអូរបស់យើងចង់បង្ហាញពីអារម្មណ៍បែបស្រស់ស្រាយនៅពេលដែលគាត់ញ៉ាំកាហ្វេគាត់អានសៀវភៅអីផ្សេងអញ្ចឹងយើងចង់ឲ្យអ្នកទស្សនាមើលទៅមានអារម្មណ៍ថាយ៉ាងស្រស់ស្រាយដែរបើសិនជានៅក្នុងពន្លឺហ្នឹងមើលទៅយ៉ាង contrast ពេកមានន័យថាកន្លែងល្ងិតឡើងភ្លឺនេះវាដាច់ពីគ្នាពេកយើងអត់ទទួលបានអារម្មណ៍ថាស្រស់ស្រាយទេទោះបីជាគាត់កំពុងញ៉ាំកាហ្វេកំពុងអានសៀវភៅមិនក៏ដោយបាទអញ្ចឹងខ្ញុំប្រើភ្លើង LED មួយទៀតជំនួយបាទធ្វើជា feel light បាទភ្លើង LED ហ្នឹងគឺយើងមិនទាមទារឲ្យអាចផ្លាស់ប្ដូរប្រែប្រួលពណ៌អីបានទេគឺគ្រាន់តែវាមានកម្លាំងយ៉ាងខ្លាំងទៅដើម្បីធ្វើឲ្យអាកន្លែងល្ងិតហ្នឹងវាយ៉ាងភ្លឺឡើងមកវិញអត់ភ្លឺស្មើជាមួយនឹង main light ខាងនេះទេបាទអញ្ចឹងវាធ្វើឲ្យយ៉ាងភ្លឺឡើងមកវិញស្អាតជាងមុនហើយខ្ញុំប្រើជាមួយនឹងប្រភេទ Small Rich RC 220D បាទហើយខាងក្រោយនេះគឺយើងប្រើជាមួយនឹង rim light មួយទៀតបាទដែល rim light នេះគឺខ្ញុំប្រើជាមួយនឹង Small Rich ដែរ RC 120B ដែលវាមានលក្ខណៈពិសេសដែលអាចផ្លាស់ប្ដូរពណ៌ដែលយើងហៅថា color temperature នឹងបានខ្ញុំចង់ឲ្យអាកន្លែង rim light ហ្នឹងវាលឿងអញ្ចឹងយើងប្រើអា color temperature ហ្នឹងយ៉ាងខ្ពស់តិចមកគឺនឹងធ្វើឲ្យពន្លឺហ្នឹងលឿងខុសពីអាពន្លឺដែលនៅខាងមុខនេះបាទ Small Rich RC 120B នេះគឺវាមានលក្ខណៈពិសេសត្រង់ថាយើងអាចគ្រប់គ្រងវាបាននៅក្នុង app ដែលមានឈ្មោះថា Small Go ដែលយើងអាចទាញយកបានពីក្នុង App Store ឬមួយក៏ Play Store បានហើយនៅក្នុង app នឹងផងដែរគឺយើងអាចកំណត់ទៅលើកម្រិតនៃពន្លឺហើយជាមួយនឹង color temperature និង effect ចំនួន9ទៀតបាទអញ្ចឹងវាមានលក្ខណៈងាយស្រួលដែលយើងអាចតម្លើងពន្លឺតម្លាក់ពន្លឺតម្លើង white balance តម្លាក់ white balance បានងាយស្រួលនៅលើការបញ្ជានៅលើតែទូរស័ព្ទដៃរបស់យើងបាទនេះគឺជាលក្ខណៈពិសេសរបស់ Small Rich RC 120B នៅក្នុងការថតវីដេអូសំខាន់មែនទែនគឺការរៀបចំភ្លើងទៅតាមអ្វីដែលយើងចង់បង្ហាញទៅកាន់អ្នកទស្សនាអញ្ចឹងនេះគឺជាចំណេះដឹងខ្លីៗសម្រាប់បងប្អូនអរគ្នាសង្ឃឹមថានឹងចូលចិត្តហើយបានជាចំណេះដឹងយើងនឹងជួបគ្នានៅវីដេអូក្រោយទៀតសូមកុំភ្លេចចុច like ចុច share ហើយនិង subscribe ម្នាក់មួយផងអរគុណជម្រាបលា